សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហោះទី31ខែសីហាឆ្នាំ2017នេះខ្ញុំសូពេជ្ជនានិងសហការីនៃក្រុមផ្សាយជាខមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសូមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះទឹកជំនន់នៅតែដាក់ឲ្យមានការគំរាមកំហែងក្នុងរដ្ឋ Texas នៅពេលមានការរឹបចែងពីខ្យល់ព្យុះអគារមួយខ្នងក្នុងទីក្រុងមុំបៃប្រទេសឥណ្ឌាបានរលំនៅក្រោយមានភ្លៀងខ្លាំងជាច្រើនថ្ងៃសហព្រះអាជ្ញាជាតិនិងអន្តរជាតិនៃសាលាក្តីខ្មែរក្រហមខ្វែងគំនិតគ្នារឿងចាប់ប្រកាន់ឈ្មោះអោអានក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទុកពេល70ថ្ងៃដើម្បីឲ្យពលរដ្ឋខ្មែរនៅក្រៅប្រទេសមកចុះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2018លោកយើងសុធិរាមន្ត្រីផ្នែកច្បាប់និងអង្គហេតុនៃអង្គការ Confrel បានប្រាប់ VOA ថាសម្រាប់ពលករគណៈស្រុកក្រៅប្រទេសយើងមានសង្ឃឹមតិចតួចណាស់ដែលពួកគាត់អាចនឹងវិលត្រឡប់មកចុះឈ្មោះដើម្បីបោះឆ្នោតសេចក្តីរាយការណ៍អំពីបព្វជិតសាសនានៅអាមេរិករាប់រយនាក់អំពីវិញ្ញាណចង់បានយុត្តិធម៌សម្រាប់គ្រប់គ្នាបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ក្រោមប្រធានបទសេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិឆ្នាំ2018ដែលមានលោកប៉ាងួនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាវាគ្មិនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណការសរសើរពីអ្វីដែលកាលពីមុនជាខ្យល់ព្យុះ Hurricane Harvey បាននាំឲ្យមានភ្លៀងធ្លាក់ខ្លាំងក្នុងរដ្ឋ Louisiana នៅថ្ងៃប្រហ័ននេះហើយទឹកជំនន់ក្នុងផ្លាច់ខាងកើតនៃរដ្ឋ Texas ចាប់ផ្ដើមស្រកក៏ប៉ុន្តែនៅតែប្រឈមនឹងគ្រោះថ្នាក់ដោយសារទឹកច្រើនដែលបានបណ្ដាលមកពីខ្យល់ព្យុះនេះបោកបក់លើតំបន់នោះជាច្រើនថ្ងៃពួកអ្នកព្យាករណ៍អាកាសរំពឹងថាផ្នែកនេះនៃរដ្ឋ Louisiana មានភ្លៀងពី10ទៅ20សង់ទីម៉ែត្រនៅថ្ងៃប្រហ័ននេះនៅពេលខ្យល់ព្យុះនេះបន្តបោកបក់លើផ្ទៃដីទៅកាន់រដ្ឋArkansas, រដ្ឋ Mississippi, រដ្ឋ Tennessee និងរដ្ឋ Connecticut. មជ្ឈមណ្ឌលខ្យល់ព្យុះ Hurricane ជាតិបាននិយាយថានៅពេលដែលគ្មានភ្លៀងថែមទៀតក្នុងទីក្រុង Houston ក៏ដោយក៏ទឹកជំនន់ជាមហន្តរាយនិងគំរាមកំហែងដល់ជីវិតមនុស្សនឹងនៅតែមាននៅទីនោះរហូតដល់ទីក្រុង Beaumont, រដ្ឋ Texas និងនៅផ្នែកនិរតីរដ្ឋ Louisiana សម្រាប់រយៈពេលសេសសល់នៃសប្តាហ៍នេះ អរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ភ្លៀងនៅរដូវមូសុងបានបណ្ដាលឲ្យមានទឹកជំនន់នៅក្នុងផ្នែកនានានៃប្រទេសឥណ្ឌាក្នុងសប្តាហ៍នេះដែលបាននាំឲ្យមនុស្សជាង 1,200 អ្នកស្លាប់នៅទូទាំងទ្វីបអាស៊ីខាងត្បូងអគារមួយបានរលំនៅថ្ងៃប្រហ័ននេះនៅក្នុងទីក្រុងមុំបៃប្រទេសឥណ្ឌាបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់2អ្នកស្លាប់និងធ្វើឲ្យមនុស្សប្រមាណ30អ្នកទៀតជាប់គាំងក្នុងទីនោះនៅក្រៅរយៈពេលមានភ្លៀងច្រើនថ្ងៃនាំឲ្យក្រុងនេះមានទឹកជំនន់ពួកអ្នកជួយសង្គ្រោះបានទាញយកមនុស្សមួយចំនួនចេញពីកំទេចអាគារនេះមន្ត្រីប៉ូលីសម្នាក់បាននិយាយប្រាប់ពួកអ្នកកាសែតថាមានគ្រួសារ9រស់នៅក្នុងអាគារនោះភ្លៀងនៅរដូវមូសុងបានធ្វើឲ្យមានទឹកជំនន់នៅក្នុងរដ្ឋធានីពាណិជ្ជកម្មនៃប្រទេសឥណ្ឌាក្នុងសប្តាហ៍នេះហើយពួកអ្នកព្យាករណ៍ធាតុអាកាសបាននិយាយថានៅថ្ងៃប្រហ័ននេះអាចមានភ្លៀងច្រើនថែមទៀតនៅក្នុងតំបន់នោះនៅមុនមានការធូរស្រាលនៅថ្ងៃសុក្រស្អែកប្រទេសនៃជាតិខាងប្រទេសឥណ្ឌាក៏បានរងគ្រោះដោយសាររដូវមូសុងនេះដែរដែលចាប់ផ្ដើមក្នុងខែមិថុនាហើយមានផលប៉ះពាល់ដល់មនុស្សជាង40លាននាក់មានភ្លៀងធ្លាក់ខ្លាំងក្នុងទីក្រុងការ៉ាជីប្រទេសប៉ាគីស្ថាននៅថ្ងៃប្រហ័ននេះហើយគេរំពឹងថានឹងមានខ្យល់ព្យុះនៅក្នុងប្រទេសនេះក្នុងរយៈពេល 3-4 ថ្ងៃនៅក្នុងប្រទេសបង់ក្លាដេសនិងប្រទេសនេប៉ាល់ក៏មានទឹកចំនួនខ្លាំងខ្លាដែរដែលបានបង្ខិតបង្ខំមនុស្សរាប់សែននាក់ឲ្យចាកចេញពីផ្ទះសម្បែងរបស់ពួកគេអ
សហប្រជាជាតិអញ្ញាជាតិនិងអន្តរជាតិនៃសាលាក្តីខ្មែរក្រហមនៅតែមានការខ្វែងគំនិតគ្នារឿងចាប់ប្រកាន់ជនសង្ស័យជាអតីតកម្មាភិបាលខ្មែរក្រហមម្នាក់គឺឈ្មោះអោអានក្នុងសំណុំរឿង004វគ្គ2នៅក្នុងសេចក្តីប្រកាសព័ត៌មានរួមនៅថ្ងៃនេះសហប្រជាអញ្ញាជាតិបានអះអាងថាអោអានមិនស្ថិតនៅក្នុងយុត្តាធិការរបស់សាលាក្តីខ្មែរក្រហមដែលចូលរួមដោយអង្គការសហប្រជាជាតិទេដោយយោងលើហេតុផលថាអោអានមិនមែនជាមេដឹកនាំជាន់ខ្ពស់និងជាអ្នកទទួលខុសត្រូវខ្ពស់បំផុតទីតែសហប្រជាអញ្ញាអន្តរជាតិវិញបានបញ្ជាក់ថាអោអានស្ថិតនៅក្នុងយុត្តាធិការរបស់តុលាការដោយបានបង្ហាញពីការពាក់ព័ន្ធនៅឧក្រិដ្ឋកម្មនានាក្នុងតំបន់និងទីឃុំឃាំងជាច្រើនដែលស្ថិតនៅក្រោមការដឹកនាំរបស់អោអានក្នុងតំបន់មជ្ឈិមជាពិសេសក្នុងខេត្តកំពង់ចាមសហប្រជាអញ្ញាជាតិនិងអន្តរជាតិបានដាក់ដីកាសន្និដ្ឋានស្ថាពររៀងរៀងខ្លួនកាលពីសប្តាហ៍ថ្មីនេះជូនដល់សហជាក្រុមស៊ើបអង្កេតមេធាវីរបស់អោអាននឹងមានឱកាសឆ្លើយតបទៅនឹងដីកាសន្និដ្ឋាននេះហើយបន្តមកវាអាស្រ័យលើសហជាក្រុមស៊ើបអង្កេតដែលនឹងសម្ដែងថាតើអោអានស្ថិតនៅក្រោមយុត្តាធិការរបស់សាលាក្តីនេះឬយ៉ាងណាអោអានដែលមិនត្រូវគេដឹងថាតើនឹងខ្លាចជាជនជាប់ចោតឬក៏ជាជនត្រូវរួចពីការចោតប្រកាន់នោះគឺជាអតីតអនុគណៈតំបន់មិឈឹមសម័យខ្មែរក្រហមគាត់ប្រឈមនឹងការចោតប្រកាន់ជាច្រើនរួមមានអំពើប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិមនុស្សឃាតការសម្លាប់រង្គាលទាសភាពការធ្វើទារុណកម្មនិងការធ្វើទុកបុកម្នេញផ្សេងផ្សេងទៀតស្របពេលដែលនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi ធ្វើដំណើរទៅកាន់ប្រទេសចិនដើម្បីចូលរួមក្នុងកិច្ចប្រជុំនៃក្រុមប្រទេសកំពុងអភិវឌ្ឍខ្លាំងដែលនឹងចាប់ផ្ដើមនៅថ្ងៃអាទិត្យខាងមុខនេះគេអាចឃើញថារដ្ឋាភិបាលក្រុង New Delhi មានការពេញចិត្តដោយស្ងាត់ស្ងាត់ចំពោះដំណោះស្រាយនៃចំនួនព្រំដែនដ៏តឹងតែងបំផុតរវាងប្រទេសទាំងពីរអរិយពេលជាច្រើនទសវត្សរ៍មកហើយនៅក្នុងតំបន់វាលទំនាបដូខាំនៃជួរភ្នំហិមាឡាយ៉ាសម្រាប់ពេលបច្ចុប្បន្ននេះគេអាចមើលឃើញថាប្រទេសចិនបានលះបង់គម្រោងសាងផ្លូវនៅលើទីប្រសពខ្ពស់នៃតំបន់ភ្នំដែលលាតសន្ធឹងរវាងប្រទេសឥណ្ឌាប្រទេសភូតាននិងប្រទេសចិនដែលគម្រោងកសាងនេះក៏ឡងមកបានបង្កឲ្យមានការប្រឈមមុខដាក់គ្នារវាងប្រទេសឥណ្ឌានិងប្រទេសចិនមន្ត្រីរដ្ឋាភិបាលឥណ្ឌានៅតែរក្សាជំហរថាប្រទេសចិនត្រូវតែដកគ្រឿងចក្រឈូសឆាយដីនៅឧបករណ៍ស្ថាបនាផ្លូវនេះទៀតចេញពីតំបន់ដែលមានចំនួននេះរដ្ឋាភិបាលក្រុងប៉េកាំងព្យាយាមមិនលើកឡើងអំពីបញ្ហានេះដោយអ្នកនាំពាក្យក្រសួងការបរទេសចិនលោកសៃហួឈូយីងបាននិយាយថាប្រទេសចិននឹងពិចារណាអំពីកត្តានានាដូចជាអាកាសធាតុជាដើមដើម្បីធ្វើយ៉ាងណាឲ្យគម្រោងកសាងដែលពាក់ព័ន្ធនានាស្របទៅតាមស្ថានភាពជាក់ស្ដែងកាលពីពេលថ្មីនេះទាហានឥណ្ឌានិងទាហានចិនបានប្រឈមមុខដាក់គ្នានៅតំបន់វាលទំនាបដូក្លាំនៅពេលដែលឥណ្ឌាបញ្ជូនទ័ពទៅកាន់តំបន់នោះដើម្បីរារាំងចិនមិនឲ្យកសាងផ្លូវមួយខ្សែនៅចំណុចប្រសពនៃជួរភ្នំហិមាឡាយ៉ាដែលជាតំបន់ចំនួនរវាងប្រទេសភូតាននិងប្រទេសចិនការនេះធ្វើឲ្យចិនចាត់ប្រកាន់ឥណ្ឌាថាបានឆ្លងចូលដែនដីដែលឥណ្ឌាគ្មានសិទ្ធិកាន់កាប់ហើយចិនបានទាមទារឲ្យឥណ្ឌាចាក់ចេញពីតំបន់នោះផងដែរជាការឆ្លើយតបមកវិញប្រទេសឥណ្ឌាបានបញ្ជាក់ថាប្រទេសទាំងពីរគួរតែស្ដារស្ថានភាពឡើងវិញក្រោយមកប្រទេសទាំងពីរបានដកទ័ពចេញពីតំបន់ជម្លោះនោះជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទុកពេល70ថ្ងៃដើម្បីឲ្យពលរដ្ឋខ្មែរនៅក្រៅប្រទេសមកចុះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2018សេចក្តីរាយការណ៍អំពីបព្វជិតសាសនានៅអាមេរិករាប់រយនាក់អំពីវិញ្ញាណចောင်းបានយុត្តិធម៌សម្រាប់គ្រប់គ្នាបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ក្រោមប្រធានបទ
សេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិឆ្នាំ2018ដែលមានលោកប៉ាងុនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាវាគ្មិនដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 5151 94ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ពលរដ្ឋខ្មែរដែលកំពុងបំពេញបេសកកម្មធ្វើការឬសិក្សានៅក្រៅប្រទេសមានពេលពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាដើម្បីចុះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2018ដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018អ្នកនាំពាក្យកោជបលើកឡើងថាពេលវេលានេះគឺគ្រប់គ្រាន់ហើយដំណើរការបញ្ជីចុះឈ្មោះបោះឆ្នោតនឹងប្រព្រឹត្តទៅដោយមិនផ្សារភ្ជាប់នឹងស្ថានភាពនយោបាយឡើយតែអ្នកសង្កេតការណ៍បោះឆ្នោតថ្លែងថាពលករខ្មែរចំណាក់ស្រុកអាចនឹងប្រឈមកង្វះថវិកាក្នុងការធ្វើដំណើរមកចុះឈ្មោះលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានប្រកាសឲ្យប្រជាពលរដ្ឋខ្មែរដែលកំពុងបំពេញបេសកកម្មធ្វើការឬសិក្សានៅក្រៅប្រទេសនឹងមានសិទ្ធិបោះឆ្នោតឲ្យមិនទាន់មកចុះឈ្មោះបោះឆ្នោតឆ្នាំ2016ឬអ្នកទើបគ្រប់អាយុ18ឆ្នាំឲ្យមកចុះឈ្មោះបោះឆ្នោតនៅប្រទេសកម្ពុជាដែលធ្វើឡើងចាប់ពីដើមខែកញ្ញាដល់ខែវិច្ឆិកាខាងមុខនេះបើយោងតាមសេចក្តីអំពាវនាវរបស់កោជបដែល VOA ទទួលបាននាព្រឹកថ្ងៃប្រហ័សសេចក្តីអំពាវនាវរបស់កោជបចុះថ្ងៃទី30ខែសីហាឆ្នាំ2017បាននេះដឹងថាការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនឹងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017ចាប់ផ្ដើមពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017នៅតាមសាលាឃុំសង្កាត់និងនៅតាមភូមិមួយចំនួនក្នុងឃុំសង្កាត់ទូទាំងប្រទេសកម្ពុជាដែលបើកធ្វើការជារៀងរាល់ថ្ងៃក្នុងម៉ោងធ្វើការគិតទាំងថ្ងៃសៅរ៍និងថ្ងៃអាទិត្យសេចក្តីអំពាវនាវចុះហត្ថលេខាដោយលោកសឹកប៊ុនហុកប្រធានកោជបបានសរសេរក្នុងន័យដើមថាអាស្រ័យហេតុនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមអំពាវនាវដល់ស្ថានឯកអគ្គរាជទូតនិងស្ថានកុងស៊ុលនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយផ្សព្វផ្សាយសេចក្តីអំពាវនាវនេះដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងបំពេញបេសកកម្មធ្វើការឬសិក្សានៅក្រៅប្រទេសឲ្យទទួលបាននៅព័ត៌មាននេះដើម្បីបងប្អូនប្រជាពលរដ្ឋខ្មែរអញ្ជើញមកចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នារដ្ឋាភិបាលកម្ពុជាបានសម្រេចយកថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018ជាកាលបរិច្ឆេទនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នីតិកាលទី6នៃរដ្ឋសភាស្របតាមច្បាប់ស្តីពីការរៀបចំបោះឆ្នោតការប្រកាសពីការធ្វើបច្ចុប្បន្នភាពនៃបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017នេះកើតមានឡើងក្នុងស្ថានភាពនយោបាយដែលអ្នកសង្កេតការណ៍មើលឃើញថាកំពុងស្ថិតក្នុងភាពតានតឹងក្រោយពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនសម្រេចចិត្តបណ្តេញស្ថាប័នគ្រប់គ្រងប្រជាធិបតេយ្យនិងយាយីដល់ដំណើរការផ្សព្វផ្សាយរបស់សារព័ត៌មានឯករាជ្យនិងវិទ្យុដែលទទួលបានមូលនិធិពីសហរដ្ឋអាមេរិកលោកហងពុទ្ធាអ្នកនាំពាក្យកោជបបានបញ្ជាក់ថាស្ថានភាពនយោបាយបច្ចុប្បន្ននេះនឹងមិនប៉ះពាល់ដល់កិច្ចចុះបញ្ជីឈ្មោះអ្នកមានសិទ្ធិបោះឆ្នោតនោះទេកោជបមិនវិភាគទៅលើបញ្ញានយោបាយទេណាកោជបទទួលខុសត្រូវទៅលើការអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់បោះឆ្នោតហើយនឹងទទួលខុសត្រូវក្នុងការរៀបចំការងារបច្ចេកទេសដើម្បីឲ្យការបោះឆ្នោតមួយដែលទទួលបានលទ្ធផលទទួលយកបានដោយគ្រប់ភាគីពាក់ព័ន្ធណាលោកយើងសិទ្ធិរាមន្ត្រីផ្នែកច្បាប់នឹងអង្គហេតុនៃអង្គការ Comfrel បានប្រាប់ VOA ថាដំណើរការចុះឈ្មោះក្នុងបញ្ជីអ្នកបោះឆ្នោតនេះនឹងប្រព្រឹត្តទៅជាធម្មតាទោះបីជាប្រទេសកម្ពុជាកំពុងប្រឈមនឹងការកើនឡើងនៃកម្ដៅនយោបាយសារជាថ្មីតែលោកបារម្ភថាពលករខ្មែររាប់សែនអ្នកនៅក្រៅប្រទេសអាចនឹងជួបបញ្ហាប្រឈមខាងថវិកាក្នុងការធ្វើដំណើរមកចុះឈ្មោះសម្រាប់ពលករចំណាក់ស្រុកក្រៅប្រទេសយើងមានសង្ឃឹមតិចតួចណាស់ដែលពួកគាត់អាចនឹងវិលត្រឡប់មកចុះឈ្មោះហើយដើម្បីបោះឆ្នោតជាកាំងតំណាងនេះនេះពេលកមុខមន្ត្រីឃ្លាំមើលការបោះឆ្នោតរូបនេះថ្លែងបន្តថាកត្តាទី1អាចថាដោយសារតែបញ្ហាថវិកាសម្រាប់ត្រឡប់មកចុះឈ្មោះបោះឆ្នោតហើយដល់ពេលបោះឆ្នោតគាត់ត្រឡប់ទៅត្រឡប់មកសារថ្មីដើម្បីបោះឆ្នោតដូច្នេះប្រហែលជាបញ្ហាបន្ទុករបស់គាត់ពីវិជាបញ្ហាចោលដូច្នេះប្រហែលជា
មានតិចតួបំផុតដែលពួកគាត់នឹងអាចចូលត្រឡប់មកចុះឈ្មោះហើយនឹងបោះឆ្នោតមួយទៀតអាចថាពួកគាត់នឹងបញ្ហានយោបាយមើលទៅមានជាប្រត់ខ្លះអាចគិតថាអាចនឹងមានបញ្ហានយោបាយក្រោយពីការបោះឆ្នោតទៅគាត់អាចមានការភ័យខ្លាចក្នុងការស្រុកទេសច្បុកច្បល់អីជាដើមគាត់អាចមានកម្រិតអញ្ចឹងអាចពួកគាត់ថាគិតពីតានោះអាចនឹងមិនមកចុះឈ្មោះនៅបោះឆ្នោតទោះជាយ៉ាងនេះក៏ដោយលោកហងពុទ្ធាថ្លែងបញ្ជាក់ថាគោជោបពុំមានគោលការណ៍ជួយពលករក្នុងបញ្ហាថវិកានេះទេហើយពេលវេលាដែលបានកំណត់ឡើងដោយគោជោបគឺសមល្មមសម្រាប់ដំណើរការចុះឈ្មោះការប្រកាសនិងការផ្តល់ព័ត៌មាននេះគឺជាការសម្រួលផ្តល់ព័ត៌មានសិទ្ធិប្រកាសជូនគាត់ហើយណាហើយបងប្អូនជាបរិបទដែលលោកអញ្ជើញនៅខាងក្រៅប្រទេសនេះលោកត្រូវការសម្រាប់ចិត្តខ្លួនឯងលេខលោកពេលវេលានិងកម្មការអីខ្លួនឯងទាំងអស់ណាមិនមែនជាដែនមកកិច្ចរបស់គោចបដែលត្រូវទៅធ្វើអ្វីឲ្យខុសពីច្បាប់នោះទេក្រុមអង្គការសង្គមស៊ីវិលដែលឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាកន្លងមកធ្លាប់បានស្នើឲ្យគោចបបង្កើតការិយាល័យចុះឈ្មោះបោះឆ្នោតនៅតាមប្រទេសនានាដែលពលករខ្មែរកំពុងធ្វើការនៅទីនោះតែគោចបជារឿយៗបានប្រកែកថាខ្លួនគ្មានសិទ្ធិក្នុងការបង្កើតការិយាល័យយ៉ាងដូច្នោះទេហើយបានបញ្យល់ថាការបើកការិយាល័យនេះអាចធ្វើទៅបានដរាបណាមានការធ្វើវិសោធនកម្មច្បាប់ស្តីពីការរៀបចំបោះឆ្នោតជាតិការបោះឆ្នោតជាតិឆ្នាំ2013ត្រូវបានរៀបចំឡើងនៅថ្ងៃអាទិត្យទី28ខែកក្កដាបរិយាកាសមុនការបោះឆ្នោតនៅគ្រានោះត្រូវអ្នកសង្កេតការបោះឆ្នោតនិងនយោបាយក្នុងស្រុកមើលឃើញថាមានភាពតានតឹងដោយហេតុអតីតមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីត្រូវបានរដ្ឋាភិបាលព្យាយាមបង្ខាំងមិនឲ្យចូលប្រទេសគ្រាដែលអ្នកនយោបាយរូបនេះប្រឈមនឹងការចាប់ដាក់ក្នុងពន្ធនាគារតាក់ទិនសំណុំរឿងព្រំដែនកម្ពុជាវៀតណាមកម្ដៅនយោបាយបានកើនឡើងកាន់តែខ្លាំងក្នុងពេលដែលគណៈបកសង្គ្រោះជាតិឈ្នះអាសនៈជិតពាក់កណ្ដាលនៅរដ្ឋសភាដែលមានអាសនៈចំនួន123គណៈបកប្រឆាំងបានដឹកនាំមហាបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតដែលបានធ្វើឲ្យដំណើរការនយោបាយតាមបែបប្រជាធិបតេយ្យជាប់គាំងជិតមួយឆ្នាំតែក្រោយការព្រមព្រៀងនយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដែលមានការផ្ដល់តំណែងកំពូលក្នុងសភានិងបែងចែកគណៈកម្មការជំនាញក្នុងសភាការជាប់គាំងនយោបាយនោះក៏បានបញ្ចប់ទៅជាថ្មីម្ដងទៀតនៅមុនការបោះឆ្នោតជាតិឆ្នាំ2018នេះលោកសំរងស៊ីបានកំពុងរស់នៅដោយនិរទេសខ្លួនឯងនៅប្រទេសបារាំងដើម្បីបញ្ជាការជាប់ពន្ធនាគារតាមបណ្ដឹងជាច្រើនរបស់មេដឹកនាំនិងសមាជិកនៃរដ្ឋាភិបាលកម្ពុជាថ្មីៗនេះអតីតប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះបានចេញវីដេអូឃ្លីបមួយលើទំព័រ Facebook របស់លោកដោយបានថ្លែងថាស្ថានភាពនយោបាយកម្ពុជាស្ថិតក្នុងភាពដនដាបជាងពេលណាណាបើគិតចាប់តាំងពីការចុះសន្ធិសញ្ញាទីក្រុងប៉ារីសឆ្នាំ1991រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អលនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ប្រធានបទដែលយើងនឹងពិភាក្សានៅរាត្រីនេះគឺសេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិឆ្នាំ2018ដែលមានលោកប៉ាងួនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាវាគ្មិនហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកសុកខេមរាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះលោកខេមរាសូមអញ្ជើញចា៎បាទសូមអរគុណបាទអស់លោកអ្នកស្ដាប់ដូចបានជម្រាបហើយអំពីប្រធានបទហើយនឹងវាគ្មិនដែលត្រូវចូលរួមពិភាក្សានៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះបាទអញ្ចឹងមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់ខ្ញុំជិតឱកាសនេះជម្រាបសួរវាគ្មិនបន្តិចសិនបាទសូមជម្រាបសួរលោកប៉ាងុនទៀងបាទជម្រាបសួរលោកសុកខេមរាបាទបាទសូមអរគុណច្រើនដែលលោកបានអញ្ជើញចូលរួមនៅក្នុងកម្មវិធី Hello VA ដើម្បីជម្រាបជូនអស់លោកអ្នកស្ដាប់ឲ្យបានជ្រាបបន្ថែមទៀតអំពីសេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខនេះបាទឥឡូវនេះមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់ខ្ញុំចង់សូមឲ្យអញ្ជើញលោកសង្ខេបត្រួសត្រាសអំពីដូចថាសារៈសំខាន់យ៉ាងណាទៅលើការបោះឆ្នោតតាក់ទងទៅនឹងវិស័យព័ត៌មានផងនោះហើយកន្លងមកនេះយើងឃើញថាមានការគម្រាមបិទទ្វារឬក៏មានបញ្ហាច្រើនដូចថាមានការរឹតបន្តឹងសេរីភាព
សារព័ត៌មានជាបណ្ដាបណ្ដាទៅហើយចឹងសូមជឿលោកបាទបាទសព្វគុណតាមពិតទៅគឺវិស័យព័ត៌មាននេះសំខាន់ណាស់សម្រាប់ដំណើរការបោះឆ្នោតហើយប្រទេសកម្ពុជាយើងជាប្រទេសមួយដែលប្រកាន់នៅគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកមានន័យថាជាប្រទេសមួយដែលប្រកាន់នៅការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដែលតម្រូវឲ្យជនជាតិខ្មែរនឹងមានសិទ្ធិក្នុងការបង្កើតគណៈបកយោបាយនិងចូលរួមប្រកួតដោយស្មារភាពនិងចិត្តធម៌នឹងតាមស្មារតីកិច្ចប្រំពៃទីក្រុងប៉ារីសនិងស្មារតីនៃរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាដូច្នេះជាផ្នែកមួយនៃសេរីនិងចិត្តធម៌ក្នុងដំណើរការបោះឆ្នោតនឹងគឺសារព័ត៌មានឯករាជ្យឬក៏ព័ត៌មានឯករាជ្យនឹងវាមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋមិនបានព័ត៌មានឯករាជ្យនឹងមានសារៈសំខាន់ព្រោះព័ត៌មានឯករាជ្យជាព័ត៌មានមួយដែលផ្ដល់នៅការពិតហើយផ្ដល់នៅព័ត៌មានគ្រប់ជ្រុងជ្រោយពាក់ព័ន្ធនឹងគ្រប់នានាការនយោបាយជូនប្រជាពលរដ្ឋហើយប្រជាពលរដ្ឋក៏ចូលរួមជាអ្នកប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនឹងក៏ធ្វើការបោះឆ្នោតគឺគាត់សម្រេចទៅលើការគិតឃើញការយល់ឃើញនឹងការចាប់អារម្មណ៍របស់គាត់ទៅលើគណៈបកណាដែលគាត់គ្រប់គ្រងហើយដើម្បីអាចគាត់សម្រេចចឹងបានតើគាត់មានព័ត៌មានគ្រប់គ្រាន់ដូច្នេះហើយបានជាប្រទេសវិជាបតីគេតម្រូវឲ្យមានប្រព័ន្ធព័ត៌មានឯករាជ្យនឹងក្នុងជាធាតផ្សំមួយនៅក្នុងដំណើរការវិជាបតីនិងដំណើរការនៃការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បាទបាទសូមអរគុណលោកប៉ាងទៀតខ្ញុំមានសំណួរមួយអំពីបញ្ហាដែលថាប្រជាពលរដ្ឋនិយាយថាអាចសម្រេចបានតើបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយឬក៏ព័ត៌មានពិតប្រាកដអីចឹងប៉ុន្តែនៅសម័យនេះឃើញថាមានដូចថាប្រព័ន្ធសង្គមដូចជា social media ឬក៏ Facebook អីមានច្រើនតើនោះអាចរាប់បញ្ចូលដែរទេឬក៏ដូចថាលោកអត្ថាធិប្បាយយ៉ាងណាបើធៀបទៅនឹងដូចថាសារព័ត៌មានជីវិតសុឬក៏កាសែតឬក៏ផ្សេងផ្សេងទៀតនោះបាទទួប្រព័ន្ធព័ត៌មានសង្គមវាក៏ជាផ្នែកមួយនៃការចូលរួមដែរហើយព័ត៌មានវាមានវិទ្យុទូរទស្សន៍មានកាសែតហើយនិងអនឡាញមានន័យថាតាមអ៊ីនធឺណិតហ្នឹងមាន Facebook មាន website មានអីផ្សេងៗអញ្ចឹងប៉ុន្តែជាសំខាន់វាអាហ្នឹងវាជាយន្តការវាជា tool មួយបានន័យថាជាមធ្យោបាយមួយដែលធ្វើដែលអាចអ្នកសារព័ត៌មាននឹងផ្ដល់ព័ត៌មានទៅជូនសាធារណជនប៉ុន្តែអ្វីដែលសំខាន់ជាងហ្នឹងគឺបរិយាកាសឬក៏ប្រព័ន្ធនៅក្នុងប្រទេសហ្នឹងធានាឲ្យមនុស្សឬក៏អ្នកសារព័ត៌មាននៅក្នុងប្រទេសហ្នឹងមានសន្តិសុខគ្រប់គ្រាន់មានសេរីភាពគ្រប់គ្រាន់នៅក្នុងការផ្ដល់នៅព័ត៌មានពិតតាមមធ្យោបាយអស់ទៅនឹងឬអត់អានឹងវាជារឿងសំខាន់ហើយដើម្បីឲ្យមានលទ្ធភាពដែលអ្នកសារព័ត៌មានប្រព័ន្ធមានពិតប្រកបឬក៏ប្រជាពលរដ្ឋក្នុងប្រទេសនឹងទទួលបានព័ត៌មានឯករាជ្យឬក៏បញ្ចេញច្បាប់ដោយសេរីតាមមធ្យោបាយព័ត៌មានអត់ទៅនឹងមានទាំងវិទ្យុទូទៅនឹងអនឡាញអញ្ចឹងអានឹងរដ្ឋាភិបាលនៃសង្គមនឹងត្រូវបង្កើតយន្តការមួយក្នុងការធានានៅសេរីភាពទាំងអស់ហ្នឹងហើយបង្ហាញនៅការអនុវត្តជាក់ស្ដែងមានន័យថាការអនុវត្តមួយដោយគ្រប់គ្រងនៅដំណើរការនៃឯករាជ្យភាពឬក៏សេរីភាពរបស់ប្រព័ន្ធសារព័ត៌មានជាជាងការគម្រាមកំហែងឬក៏ជាជាងការបិទឬក៏ការដក license ឬការដកអញ្ញាប័ណ្ណអីស្រេចចិត្តដោយគ្មានច្បាប់ឬក៏គ្មានយន្តការណាដែលអាចដំណើរការប្រឹងឬក៏តវ៉ាបានជាក់លាក់បាទបាទសូមអរគុណច្រើនលោកប៉ាងុនទៀងបាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA បាទបាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VA មានការពិភាក្សាអំពីសេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិឆ្នាំ2018ហើយលោកប៉ាងួនទៀងជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាវាគ្មិនបាទឥឡូវមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់ខ្ញុំចង់ជ្រាបឱកាសនេះជម្រាបថាលោក Alan Lovensol ជាសមាជិកសភាមកពីគណៈបកប្រជាធិបតេយ្យលោកបានប្រួយបារម្ភពីការរឹតបន្តឹងសេរីភាពព័ត៌មានហើយនឹងអង្គការសង្គមស៊ីវិលនៅក្រោយពេលដែលរដ្ឋាភិបាលបានប្រកាសបិទទ្វារអង្គការ NDI បិទទ្វារកាសែត Cambodia Daily មុននឹងការបោះឆ្នោតនោះបាទហើយអញ្ចឹងសូមស្ដាប់ប្រសាសន៍របស់លោក Alan Lovensol It's just a pattern that the government is escalating now of trying to eliminate any free press បាទលោក Alan Lovensol មានប្រសាសន៍ថានេះគឺគ្រាន់តែជាទម្រង់មួយដែលរដ្ឋាភិបាលប្រើពេលនេះនៅក្នុងការបង្កើនកិច្ចព្យាយាមដើម្បីបំបត្តិគ្រប់សារព័ត៌មានសេរីបំបត្តិការរិះគន់ទាំងឡាយប្រឆាំងនឹងរដ្ឋាភិបាលបំបត្តិជំនួយនានាដើម្បីឲ្យប្រជាពលរដ្ឋយល់ដឹងអំពីអ្វីជាសិទ្ធិ
របស់គេនៅក្នុងពេលបោះឆ្នោតលើកកម្ពស់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌រឿងនេះគ្មានអ្វីដែលត្រូវសង្ស័យទៀតទេគឺថារដ្ឋាភិបាលពេលនេះពិតជាមានបំណងនឹងចង់រឹតបន្តឹងសេរីភាពទាំងអស់ក្នុងប្រទេសកម្ពុជាសហរដ្ឋអាមេរិកត្រូវតែបង្កើនល្បឿនហើយថ្កោលទោសប្រទេសកម្ពុជាឲ្យបានខ្លាំងក្លាហើយនេះជាអ្វីដែលយើងនឹងធ្វើការនៅក្នុងគណៈកម្មការ Caucus របស់យើងជាមួយនឹងក្តីសង្ឃឹមថាសភាទាំងមូលនឹងធ្វើដូចគ្នាដែរយើងក៏នឹងស្នើដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកធ្វើអ្វីៗថែមទៀតនេះគឺជារឿងដ៏សាហាវណាស់ដែលកំពុងកើតឡើងនេះរឿងនេះគឺជាអ្វីដែលជាការរំលោភទៅលើអ្វីដែលកម្ពុជាបានបដិញ្ញាចិត្តត្រូវធ្វើបាទហើយនេះជាប្រសាសន៍របស់លោក Alan Lovensol បាទហើយលោកបានមានប្រសាសន៍បន្ថែមទៀតអញ្ចឹងសូមស្ដាប់ប្រសាសន៍របស់លោកបន្ថែមបាទ So I think the rest of the world needs to specifically and strongly now condemn the actions of what's taking place បាទលោក Alan Lovensol ក៏បានអំពាវនាវទៅដល់សហគមន៍អន្តរជាតិឲ្យចាត់វិធានការអំពីរឿងនេះដែរដោយលោកមានប្រសាសន៍ថាខ្ញុំគិតថាពិភពលោកទាំងមូលចាំបាច់ត្រូវស្កោតោសឲ្យចំចំនឹងការតែខ្លាំងឡើងចំពោះទង្វើដែលកើតឡើងក្នុងប្រទេសកម្ពុជាហើយខ្ញុំដឹងថាលោកសមាជិកសភាឆាបតនិងខ្ញុំនឹងចាត់វិធានការបន្តថែមទៀតដើម្បីជំរុញដល់ក្រសួងការបរទេសសហរដ្ឋអាមេរិកឲ្យបានប្រកាសប្រជានៅក្នុងការចាត់វិធានការកាន់តែខ្លាំងឡើងថែមទៀតបាទនេះជាប្រសាសន៍របស់លោក Alan Lovensol បន្ថែមបាទលោកប៉ាងួនទៀងតើមានយោបល់អ្វីទៅលើអត្ថាធិប្បាយនេះទេបាទខ្ញុំថាជាអត្ថាធិប្បាយមួយដែលផ្ដល់ភាពកក់ក្ដៅទៅដល់ដំណើរការប្រជាធិបតេយ្យនិងសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាហើយសង្គមណាក៏ដោយប្រសិនបើអ្នកដឹកនាំអ្នកនយោបាយมันមានការប្រកួតគ្នាដោយឈលលើសេចក្តីថ្លៃថ្នូរស្មារតីភាពដោយយកគំនិតទៅប្រកួតប្រជែងគ្នាដោយស្មារតីភាពទេនឹងសង្គមនោះគឺកាអាចពំបានផលមានន័យថាអ្នកដែលជាប់ឆ្នោតនោះពំបានជាប់ឆ្នោតដោយយុត្តិធម៌ដោយគោលការណ៍សេរីទេហើយពេលដែលបានអំណាចឬក៏ជាប់ឆ្នោតដោយគ្មានគោលការណ៍ដោយមិនមានការប្រកួតដោយយុត្តិធម៌ត្រឹមត្រូវនោះអ្នកនោះតែងតែនឹងដឹកនាំដោយប្រាច់ការហើយពេលដែលមានការដឹកនាំដោយប្រាច់ការហើយប្រជាប្រដ្ឋនៃសង្គមនោះតែងតែវេទនាខ្ញុំឧទាហរណ៍រឿងប្រទេសពីរប្រទេសកូរ៉េខាងត្បូងនិងប្រទេសកូរ៉េខាងជើងនៅពេលដែលប្រទេសកូរ៉េទាំងពីរហ្នឹងគឺជាជនជាតិតែមួយមានវប្បធម៌ដូចគ្នាមានប្រពៃណីដូចគ្នាប៉ុន្តែកូរ៉េខាងជើងដឹកនាំដោយមានដឹកនាំប្រជាការប្រជាប្រដ្ឋក្ររហាមរបាយហូបមិនចាំងបានប៉ុន្តែប្រទេសកូរ៉េដូចគ្នាគឺកូរ៉េខាងត្បូងដែលមានដឹកនាំបានជាប់ឆ្នោតតាមរយៈការប្រកួតដោយសេរីដោយត្រឹមត្រូវនឹងយុត្តិធម៌គឺប្រជាប្រដ្ឋគេបានរស់ក្នុងសង្គមមួយដែលមានសេរីភាពនឹងប្រជាធិបតេយ្យប្រជាប្រដ្ឋគេមានជីវភាពខ្ពស់ខ្ពស់ហើយគេថែមទាំងមានលុយជួយដល់ប្រទេសក្រីក្រទៀតដូច្នេះកត្តាមេដឹកនាំសំខាន់ប៉ុន្តែមេដឹកនាំដែលចេញពីការបោះឆ្នោតដោយត្រឹមត្រូវសេរីនឹងយុត្តិធម៌ហើយមានន័យថាមានជាមេដឹកនាំមួយដែលមានសីលធម៌ខ្ពស់នៅក្នុងការទទួលខុសត្រូវហើយមេដឹកនាំមួយដែលមានសិលធម៌ខ្ពស់ដែលចេះខ្មាស់អៀននៅក្នុងការប្រកួតប្រជែងយកអំណាចមានន័យថាសេចក្តីឈរលើគោលការណ៍សារភាពដែលយកគំនិតទៅប្រកួតប្រជែងហើយមេដឹកនាំណាដែលបានអំណាចតាមរយៈការប្រកួតប្រជែងដោយសិលធម៌ដោយគោលការណ៍សារភាពដោយសេរីបែបនេះទើបប្រទេសជាតិឬក៏ប្រជាប្រដ្ឋនៅក្នុងសង្គមនោះមានសំណាងនឹងបានទទួលស្គាល់ដោយសេចក្តីរុងរឿងបាទលោកប៉ាងគុនទៀងអាចដោយថាលំអិតបន្តិចអំពីភាពខុសគ្នានៃការទទួលស្គាល់មេដឹកនាំនឹងទេពីព្រោះថានៅក្នុងប្រទេសមួយមួយដូចមានការទទួលស្គាល់រៀងខ្លួនប្រជាពលរដ្ឋមួយផ្នែកនេះទៅទទួលស្គាល់មេដឹកនាំនេះថាល្អអញ្ចឹងទៅមួយផ្នែកនោះថាល្អទៅហើយមួយផ្នែកទៀតនោះថាផ្សេងទៀតទៅអញ្ចឹងតើគំនិតដែលខុសគ្នាផ្ទុយគ្នានឹងយ៉ាងម៉េចដែរនៅក្នុងសង្គមមួយជាងអត់អាចរកឲ្យរកចំណុចរួមឲ្យប្រជាពលរដ្ឋនឹងទទួលស្គាល់មេដឹកនាំណាតែមួយបានទេគឺក្នុងសង្គមមួយប្រជាពលរដ្ឋតែងតែមានទស្សនៈផ្សេងគ្នាតែងតែមានទស្សនៈជាក្រុមឬក៏ជាបកឬក៏ជាពួកអីជាដើមមានន័យថាយើងមិនអាចបង្ខំឲ្យមនុស្សយល់ដូចគ្នាទេអាហ្នឹងវាជាចំណុចខ្លាំងនៃសង្គមមានន័យថាសង្គមណាក៏ដោយប្រជាពលរដ្ឋនៅក្នុងសង្គមនោះទោះបីជាជនជាតិដូចគ្នាក៏ដោយឬក៏ជនជាតិខុសគ្នាក៏ដោយប៉ុន្តែរស់នៅក្នុងសង្គមមួយតែងតែមានទស្សនៈផ្សេងគ្នាប៉ុន្តែគេតនីឲ្យទស្សនៈផ្សេងគ្នារស់នៅជាមួយគ្នាបានដោយសារគេបើកឲ្យមានសេរីភាពក្នុងការប្រកួតប្រជែងគឺការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នេះបាទលោកប៉ាងឧទៀងចុងក្រោយនៅពេលបោះឆ្នោតឆ្នាំ2018នេះយើងមិនដឹងថាគណៈបកណាឈ្នះឆ្នោតឬមេដឹកនាំណាមួយនឹងឈ្នះឲ្យកាន់កាប់រដ្ឋាភិបាលប៉ុន្តែតើលោកផ្ទាល់ខ្លួនដែលតស៊ូមតិយូរឆ្នាំហើយចង់បានមេដឹកនាំរបៀបយ៉ាងម៉េចបាទ
ខ្ញុំចំពោះខ្ញុំមេដឹកនាំយ៉ាងម៉េចក៏ដោយឲ្យតែមេដឹកនាំនោះជាប់ឆ្នោតដោយតាមរយៈនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលប្រជាពលរដ្ឋបានបោះឆ្នោតជូនដូច្នេះវាសំខាន់គឺយើងចង់ផ្ដល់អំណាចឲ្យប្រជាពលរដ្ឋមានន័យថាបើសិនជាការបោះឆ្នោតមួយប្រព្រឹត្តទៅដោយបរិយាកាសសេរីត្រឹមត្រូវនឹងយុត្តិធម៌ដោយគ្មានការគំរាមកំហែងដោយគ្មានការសម្លុតបំភ័យដូច្នេះមានន័យថាមេដឹកនាំនោះបានជាប់ឆ្នោតដោយឆន្ទៈតាមរយៈឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋហើយបើសិនជាមេដឹកនាំជាប់ឆ្នោតតាមរយៈឆន្ទៈប្រជាពលរដ្ឋយ៉ាងដូច្នេះមានន័យថាមេដឹកនាំនឹងខំយកចិត្តប្រជាពលរដ្ឋនឹងខំបម្រើប្រជាពលរដ្ឋពេលនោះទោះបីមេដឹកនាំនោះយើងស្រឡាញ់មិនស្រឡាញ់ក៏ជាមេដឹកនាំមួយដែលយើងត្រូវតែទទួលដែរព្រោះជាប់ឆ្នោតដោយគោលការណ៍យុត្តិធម៌ហើយដោយសម្លេងភាគច្រើននៃប្រជាពលរដ្ឋហើយមេដឹកនាំដែលសំអាងទៅលើគោលការណ៍ត្រឹមត្រូវនៃយុត្តិធម៌នេះគឺជាមេដឹកនាំដែលខិតខំយកចិត្តប្រជាពលរដ្ឋហើយពេលហ្នឹងហើយដែលប្រជាពលរដ្ឋនឹងរស់បានសេចក្តីសុខហើយប្រទេសជាតិនឹងស្គាល់ភាពជឿនលឿនបាទសូមអរគុណច្រើនលោកប៉ាងួនទៀងបាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VA ឥឡូវនេះមានអស់លោកមួយរូបមកពីខេត្តបាត់ដំបងបាទលោកកក្តាសូមជម្រាបសួរបាទសូមអញ្ជើញសំណួររបស់លោកបាទបាទបាទជំរាបសួរលោកប៉ាងួនទៀងខ្ញុំជំរាបសួរបាទមានចំណាប់អារម្មណ៍ខ្លីមួយបាទបាទដោយយើងឃើញថាពេលវេលានេះវាជាពេលវេលាមួយដែលដូចតែមានកំណត់ខ្ញុំជាប្រជាពលរដ្ឋខ្ញុំភ័យព្រួយខ្លាំងដោយសារការបិទនេះព្រោះប្រហែលថ្ងៃនេះគាត់ដាក់បិទស្ថានីយ៍ប្រហែល14-20ហ្នឹងឃើញប្រជាពលរដ្ឋក៏ដោតសួរគ្នាខ្វែងដៃខ្វែងជើងព្រោះគាត់ខ្វល់លើព័ត៌មានខ្លាំងណាស់អ្វីទៅបានថាជាការខ្វល់របស់គាត់គាត់ថាបាត់ព័ត៌មានដូចជាដូចយើងអត់បានហូបអីចឹងលោកប៉ាងអន្តៀងបាទបើថាគាត់នោះស្រីក្លៀនមែនទែនដល់ពេលធ្វើយ៉ាងទៅបានន័យថារដ្ឋាភិបាលធ្វើនេះវាពិតជាមានការប៉ះពាល់ទៅដល់អាការបោះឆ្នោត2018ហ្នឹងអញ្ចឹងជាសំណួររបស់ខ្ញុំខ្ញុំថារដ្ឋាភិបាលធ្វើនេះដូចជាគាត់បាននិយាយមុនថាបើសិនជាចាញ់ឆ្នោតក៏គាត់មិនអោយដែរព្រោះអ្វីៗនៅលើដៃគាត់ទាំងអស់អញ្ចឹងណាអាហ្នឹងវាប៉ះពាល់ដល់អារម្មណ៍ប្រជាពលរដ្ឋធ្ងន់ធ្ងរមែនទេលោកប៉ាងអន្តៀងហើយបើសិនជាអញ្ចឹងយើងគិតថាប្រជាធិបតេយ្យសេរីពូប៉ាក់ហ្នឹងវាមានតងន់ធ្ងន់បបណ្ណាទៅដល់ពលរដ្ឋរដ្ឋាភិបាលក៏កាន់ណាបើសិនជាអាភិសាសនានិយាយមកស្របដូចជាគាត់ថាមែនណាគឺថាបើចាញ់ក៏មិនអោយដែរណាបើសិនជាមានការបោះឆ្នោត2018ទៅមានរបៀបប្រែប្រួលអ្វីមួយណាតើប្រជាពលរដ្ឋគាត់ភ័យព្រួយប៉ុណ្ណឹងវាដូចជាអ្នកចំណាក់ស្រុកអីហ្នឹងដូចជាគាត់មិនត្រឡប់មកចុះឈ្មោះវិញទេប្រហែលថ្ងៃនេះខ្ញុំសួរគាត់ដែរថាគាត់អាចមកថាតលហ៊ុនសែនចុះគេខ្លួនឯងបើសិនជាបោះឆ្នោតដល់គាត់ចុះគាត់មិនចុះទេបាទអរគុណលោកប៉ាងអន្តៀងបាទសូមអរគុណច្រើនចំពោះការបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនបាទសូមជើញលោកប៉ាងអន្តៀងបាទទី1គឺរហូតដល់ពេលនេះរដ្ឋាភិបាលបានបិទស្ថានីយ៍វិទ្យុចំនួន19ហើយក្នុងនោះគឺស្ថានីយ៍វិទ្យុ5ដែលផ្សាយកម្មវិធីព័ត៌មាននិងកម្មវិធីនានារបស់វិទ្យុសម្លេងវិទ្យាត្រៃ VD ក៏បានបិទដែរហើយក្នុងនាមខ្ញុំជាអ្នកទទួលក៏ត្រូវ VD ក៏សូមអធិស្ឋានពីបងប្អូនជាប្រដ្ឋដែរព្រោះអានេះវាជាហួសសមត្ថកិច្ចហួសលទ្ធភាពខ្ញុំដោយសាររដ្ឋាភិបាលបានដាក់សម្ពាធទៅលើម្ចាស់ស្ថានីយ៍វិទ្យុទាំងអស់នោះតាមការខ្ញុំយល់ហើយដែលម្ចាស់ស្ថានីយ៍ទាំងអស់នោះបានធ្វើការបិទផ្សាយកម្មវិធី VD ហើយចំពោះខ្ញុំការបិទនេះអតិថិជនដូចបិទកម្មវិធី VAD ពីការផ្សាយតាមរលកធាតុអាកាសនេះគឺ VAD អត់ខាតប្រមាណទេដោយសារ VAD នៅអាចផ្សាយតាមអនឡាញតាមអ៊ីនធឺណិតអីចឹងហើយយើងមើលសពថ្ងៃនេះគឺនៅក្នុងប្រទេសយើងអ្នកប្រើប្រាស់អ៊ីនធឺណិតមានប្រមាណជិតជា5លាននាក់ហើយនៅក្នុង Facebook របស់ VAD ដែលយើង live ផ្ទាល់ហ្នឹងគឺសពថ្ងៃមានអ្នកដែល follow មានអ្នកដែលតាមមើលហ្នឹងគឺមានជិត1លានអ្នកដូច្នេះ VAD អត់ខាតទេប៉ុន្តែស្អីដែលខាតគឺទី1ប្រជាពលរដ្ឋបានបាត់នៅចំណីប្រចាំថ្ងៃនៅអាហារប្រចាំថ្ងៃរបស់គាត់ចូលចិត្តហើយទី2គឺរដ្ឋាភិបាលជាអ្នកខាតព្រោះចំចំគឺអ្នកដែលគ្រប់គ្រង VD ឬក៏មហាជនដែលស្រឡាញ់នៅព័ត៌មានឯករាជ្យនឹងខឹងរដ្ឋាភិបាលនឹងមិនពេញចិត្តរដ្ឋាភិបាលនឹងវាអាចប៉ះពាល់ដល់សិលឹកឆ្នោតរបស់គាត់ប៉ុន្តែតកតងរឿងប្រសាសន៍របស់បងនៅថាអាចបារម្ភអំពីលទ្ធផលសិលឹកឆ្នោតថាបោះយ៉ាងម៉េចបោះទៅយុរដ្ឋត្រីអះអាងនឹងអាចជាការពិតនៅក្នុងការមិនផ្ទេរអំណាចឯឡងឡោះខ្ញុំថាកុំឲ្យគិតសំដៅអ្នកនយោបាយមុនការបោះឆ្នោតគាត់ចេះតែអះអាងគាត់ចេះរកវិធីគ្រប់យ៉ាងដើម្បីធ្វើម៉េចឲ្យលើកកម្លាំងចិត្តអ្នកគ្រប់គ្រងគាត់ហើយក៏បញ្ជាក់អំពីភាពខ្លាំងរបស់គាត់ប៉ុន្តែសំខាន់ប្រជាប្រដ្ឋប្រទេសណាក៏ដោយរបបណាក៏ដោយរបបនឹងប្រាច់ការសាហាវយងក្នុងអ្វីក៏ដោយគឺប្រជាប្រដ្ឋសំខាន់ណាស់ការប្រជាប្រដ្ឋបែរទៅណាហើយគឺគ្មានតាណាមួយនៅក្នុងអំណាចជាប់ទេអញ្ចឹង
ឧទាហរណ៍2នៅក្នុងសម័យខ្មែរក្រហមយើងឃើញលោកនួនជាពេលគាត់ចូលតុលាការខ្មែរក្រហមគាត់ថាប្រជាពលរដ្ឋនៅខាងណាដែលនោះឈ្នះគ្មានស្អីទុកបានទេហើយទី2នៅក្នុងប្រទេសភូមាយើងឃើញប្រទេសភូមាគឺគ្រប់គ្រងដោយពួកយោធាផ្ដាច់ការសាហាវប៉ុន្តែទីបំផុតគឺលោកស្រីអង្គសានជីទទួលបានការកំណត់នៅពេលបច្ចុប្បន្នដោយសារប្រជាពលរដ្ឋលែងខ្លាចប្រជាពលរដ្ឋលែងខ្វល់ចង់អ្នកនយោបាយណានិយាយមិននិយាយទៅគាត់ស្រឡាញ់ណាគាត់បោះឆ្នោតឲ្យនៅនឹងហើយទីបំផុតពេលដែលស្លឹកឆ្នោតនោះបានភ្លុកទឹកភ្លុកដីទៅលើអ្នកស្រីអង្គសានជីគឺរបបយោធានេះរលំដោយគ្មានដោយមិនអាចបន្លំស្លឹកឆ្នោតដែលគេទៅ 100% ហើយនោះបានទេបាទបាទនេះជាឧទាហរណ៍មួយសំខាន់បាទសូមអរគុណច្រើនលោកប៉ាងអង្គទៀងអស់លោកអ្នកនេះជាកម្មវិធី Hello VOA បាទបាទអរលោកអ្នកស្ដាប់ជាកម្មវិធី Hello VOA គឺមានការពិភាក្សាអំពីសេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិឆ្នាំ2018បាទហើយលោកប៉ាងួនទៀងជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអេក្រិចជាវាគ្មិនបាទឥឡូវមុននឹងជូនវេទិកានេះទៅដល់លោកប៉ាងួនទៀងបន្ថែមខ្ញុំសូមឆែកឱកាសទទួលសំណួរមួយទៀតពីខេត្តពោធិ៍សាត់បាទលោកលឹមសំហឿនបាទសូមជម្រាបសួរលោកសំហឿនបាទសូមអញ្ជើញសំណួររបស់លោកបាទបាទបាទសូមជម្រាបសួរលោកខាមរ៉ាក្នុងលោកប៉ាជម្រាបសួរលោកជម្រាបសួរបាទបាទជម្រាបសួរខ្ញុំចង់សួរថាសេរីភាពការព័ត៌មានមុនបោះឆ្នោតជាតិឆ្នាំ2018យើងដឹងថារដ្ឋាភិបាលសព្វថ្ងៃនេះកំពុងតែផ្ទៃឆ្នាំឆ្លៅខ្លាចបាត់បង់អំណាចដូច្នេះការរឹតបន្តឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរិះគន់ចំពោះរដ្ឋាភិបាលមិនខ្លាចមិនខ្មាស់អៀនទេត្រូវតែធ្វើទោះបីមតិជាតិអន្តរជាតិខានយ៉ាងម៉េចក៏មិនខ្វល់នេះតបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថារដ្ឋាភិបាលបិទទ្វារវាយឆ្កែខ្ញុំសូមសួរថាតើគាត់ធ្វើបែបនេះបិទទាំងអង្គការសង្គមស៊ីវិលដែលខ្លំមើលការបោះឆ្នោតនៅស្រុកខ្មែរយើងនឹងតើលទ្ធផលឆ្នោតវាដូចអាណត្តិមុនទៅហើយខ្ញុំសួរថាតើការបោះឆ្នោតដល់គតុបតិនៃសមោះមាត់អ្នកថាព័ត៌មានដូចនេះតើអន្តរជាតិគេទទួលយកដែរឬទេហើយអនាគតតើអាមេរិកនិងអឺរ៉ុបគេបិទរដ្ឋការនិងវីសាដល់រដ្ឋមន្ត្រីគណៈប្រជាជនដែរឬទេបាទគណៈប្រជាជនឆ្នះឆ្នោត2018តើអន្តរជាតិទទួលលទ្ធផលឆ្នោតដែរឬទេបាទបាទសូមអរគុណលោកសំហឿនខ្ញុំជំរាបសួរបាទបាទសូមអរគុណសូមជំរាបលាបាទសូមជ័យលោកប៉ាងទៀងបាទការបិទប្រព័ន្ធផ្សព្វផ្សាយអេក្រិចការបិទសង្គមសិវិលការគម្រាមកំហែងទៅដល់ដំណើរការក្រមអ្នកសង្កេតការណ៍បោះឆ្នោតជារឿងមួយដែលអាក្រក់ហើយជារឿងមួយដែលយើងគួរព្រួយបារម្ភប៉ុន្តែខ្ញុំក៏ចង់បញ្ជាក់ថាទោះបីបន្ទប់ស្ថានភាពមិនកើតឡើងនៅក្នុងឆ្នាំ2018ក៏ដោយប៉ុន្តែខ្ញុំជឿថានៅតែមានយន្តការជាច្រើនដែលនឹងចូលរួមនៅក្នុងការសង្កេតការណ៍ហើយខ្ញុំជឿថារដ្ឋាភិបាលមិនអាចហាមមិនឲ្យមានអ្នកសង្កេតការណ៍បោះឆ្នោតបានទេហើយរដ្ឋាភិបាលមិនអាចធ្វើអ្វីមួយដែលអន្តរជាតិមិនអាចទទួលស្គាល់នៅលទ្ធផលរបស់ឆ្នោតនោះបានទេព្រោះសប្តាហ៍នេះថវិកាជាតិយើងគឺយើងមាន5,000,000 ដុល្លារជាងក្នុងមួយឆ្នាំហើយនៅក្នុងនោះគឺរដ្ឋាភិបាលក្នុងមួយឆ្នាំនឹងដើម្បីបាន5,000,000 ដុល្លារយកមកផ្គត់ផ្គង់ប្រាក់ខែត្រីឆ្ការឬក៏តម្រូវការរបស់រដ្ឋាភិបាលនឹងគឺរដ្ឋាភិបាលត្រូវការជំនួយបរទេស 30% ជាង10,000,000 ដុល្លារដែលរដ្ឋាភិបាលត្រូវការហើយក្រៅពីត្រូវការជំនួយជាង10,000,000 ដុល្លារសម្រាប់ថវិកាប្រចាំឆ្នាំក្នុងមួយឆ្នាំនឹងគឺរដ្ឋាភិបាលត្រូវការដៃគូនៃការអភិវឌ្ឍរបស់ប្រទេសផ្សេងៗឧទាហរណ៍សហរដ្ឋអាមេរិកនិងអឺរ៉ុបក្នុងការនាំចេញនៅផលិតផលសម្លៀកបំពាក់នៃរោងចក្រកាត់ដេរឬក៏ផលិតផលកសិកម្មហើយក្រៅពីនឹងគឺមន្ត្រីរដ្ឋាភិបាលធំៗឬកូនរបស់មន្ត្រីក៏សាច់ញាតិរបស់មន្ត្រីរដ្ឋាភិបាលធំដែលកំពុងធ្វើជំនួញធំៗនៅក្នុងប្រទេសកម្ពុជានេះក៏ត្រូវការដៃគូជំនួយនៃអ្នកវិនិយោគទុនបរទេសឧទាហរណ៍ពីប្រទេសជប៉ុនអូស្ត្រាលីអាមេរិកអីជាដើមអញ្ចឹងដូច្នេះទាំងអស់នេះដែលត្រូវការការគ្រប់គ្រងពីសហគមន៍អន្តរជាតិដូច្នេះខ្ញុំថារដ្ឋាភិបាលមិនអាចធ្វើអ្វីស្រេចតែចិត្តទេគឺទោះបីយ៉ាងណាក៏រដ្ឋាភិបាលនៅមានកម្រិតនៅក្នុងការធ្វើដូច្នេះខ្ញុំថាលទ្ធភាពដែល
ដែលដំណើរការបោះឆ្នោតនឹងនៅតែកើតមានហើយលទ្ធភាពនៃការចូលរួមសង្កេតការពីអ្នកសង្កេតការជាតិនិងអន្តរជាតិនឹងនៅតែកើតមានហើយតាមខ្ញុំដឹងតាមរយៈនៃការជួបជាមួយអង្គការអន្តរជាតិនិងបណ្ដាញទូតនានាដែលខ្ញុំបានជួបកន្លងមកនេះគឺគេមានការចាប់អរំច្រើនក្នុងការបញ្ជូនអ្នកសង្កេតការពីប្រទេសគេផ្សេងៗហើយខ្ញុំជឿថា2018នេះនឹងមានអ្នកសង្កេតការអន្តរជាតិច្រើននឹងចូលរួមបាទបាទលោកប៉ាងឧទៀងអាចបញ្ជាក់លម្អិតបានអំពីរឿងសេរីភាពអ្នកសារព័ត៌មានមុនការបោះឆ្នោតផ្សាយព័ត៌មានពិតតើផ្សាយអំពីរឿងអ្វីខ្លះដែលឧទាហរណ៍មួយពីរហើយនឹងអ្នកដែលសង្កេតការបោះឆ្នោតឯករាជ្យនឹងតើធ្វើអ្វីខ្លះនៅក្នុងពេលបោះឆ្នោតដើម្បីឲ្យលោកអ្នកបានស្ដាប់បានមានអស់លោកអ្នកស្ដាប់ខ្លះបានយល់ហើយអំពីរឿងហ្នឹងប៉ុន្តែអ្នកខ្លះមិនយល់អញ្ចឹងសូមបញ្ជាក់បន្ថែមបន្តិចបាទអ្នកសង្កេតការទី1អ្នកសង្កេតការអ្នកសង្កេតការបោះឆ្នោតឯករាជ្យហ្នឹងគឺធ្វើការសង្កេតការអំពីបរិយាកាសទូទៅនៃដំណើរការបោះឆ្នោតគេគិតតាំងពីបរិយាកាសនយោបាយអំពីការគោរពសិទ្ធិចូលរួមរបស់ដៃគូប្រកួតហើយបន្ទាប់មកគេនឹងសង្កេតការទៅលើលទ្ធផលគេមានរូបមន្តនៃការសង្កេតការបើគេជា random ឬក៏គេសង្កេតការតាមកាលៃមួយមួយដោយផ្ទាល់ដោយបានដោយដែលទទួលយកលទ្ធផលកដាស់នៃលទ្ធផលឆ្នោតផ្ទាល់អញ្ចឹងដើម្បីផ្ទៀងផ្ទាត់ដូច្នេះគេមានរូបមន្តរបស់គេផ្សេងផ្សេងហើយអាហ្នឹងជាការងារសំខាន់សំខាន់របស់អ្នកសង្កេតការហើយក្រៅពីនឹងចំពោះអ្នកសារព័ត៌មានវិញការរីកាព័ត៌មានឯករាជ្យគឺរីកាទៅនឹងព្រឹត្តិការណ៍អ្វីដែលកើតឡើងនៅក្នុងសង្គមរីកាអំពីទស្សនៈពិតប្រាកដរបស់អ្នកនយោបាយឬរបស់អ្នកវិភាគឬរបស់បញ្ញវន្តផ្សេងផ្សេងហ្នឹងដើម្បីឲ្យប្រជាប្រដ្ឋធ្វើជាមូលដ្ឋាននៅក្នុងការថ្លឹងថ្លែងឧទាហរណ៍មកថាមានព្រឹត្តិការណ៍នៃការរំលោភយកដីឬក៏ព្រឹត្តិការណ៍នៃការជួបរវាងកិច្ចសហប្រតិការរវាងប្រទេសកម្ពុជាជាមួយប្រទេសណាមួយអានោះវាសិតទៅជាព្រឹត្តិការដែលប្រព័ន្ធផ្សព្វផ្សាយធ្វើការឯករាជ្យហើយធ្វើការផ្សព្វផ្សាយដើម្បីឲ្យមហាជននៅក្នុងប្រទេសនេះបានដឹងថាតើប្រទេសយើងកំពុងមានអ្វីកើតឡើងហើយវិវឌ្ឍនាហើយការវិវត្តនេះវាណានាអ្នកចំណេញណាអ្នកធ្វើឲ្យប្រជាប្រដ្ឋចំណេញអញ្ចឹងឧទាហរណ៍ដូចការឡើងប្រាក់ខែកម្មករការឡើងប្រាក់ខែមន្ត្រីរាជការហើយក៏ការកែលម្អនៅសេវាសាធារណៈផ្សេងៗអញ្ចឹងដើម្បីឲ្យប្រជាប្រដ្ឋគាត់ចេះគាត់បានស្ដាប់គាត់បានដឹងហើយគាត់ថ្លឹងថ្លែងហើយគាត់យល់ថាតើគណៈបកណាឬក៏អ្នកនយោបាយណាដែលគាត់គួរទុកចិត្តនិងគាត់គួរបោះឆ្នោតជូនបាទបាទសូមអរគុណច្រើនលោកប៉ាងួនទៀងបាទឥឡូវនេះសូមអនុញ្ញាតពីវាគ្មានទទួលសំណួរមួយពីកំពង់ចាមលោកពិសាលបាទលោកពិសាលសូមជំរាបសួរបាទសូមអញ្ជើញសំណួររបស់លោកបាទជំរាបសួរដល់លោកខេមរ៉ាជំរាបសួរដល់លោកប៉ាងួនទៀងផងបាទអរគុណបាទសូមជំរាបសួរលោកមានប្រសាសន៍ឆ្ងាយពីមីក្រូតិចបាទពីព្រោះរឿងដូចថានេះបន្តិចរឿងគៀកបន្តិចអញ្ចឹងសូមឆ្ងាយបន្តិចសូមចេញសំណួរបាទបាទបាទឮច្បាស់ហើយបាទបាទឮច្បាស់សូមចេញបាទបាទអរគុណខ្ញុំថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍ទៅលើបញ្ហាប្រព័ន្ធផ្សព្វផ្សាយហ្នឹងគឺធម្មតាវាជាប្រាប់ខ្ញុំនៅខេត្តកំពង់ចាមគាត់តែងតែមកសួរទៅព័ត៌មានពីខ្ញុំនេះឥឡូវដោយសារតែវាបាត់បង់នៅគេហៅថាការប្រព័ន្ធផ្សព្វផ្សាយ VOA អាស៊ីសេរីនិង VOD អញ្ចឹងហើយឥឡូវនេះគឺព័ត៌មានវាត្រូវបាត់ដល់ទៅបាត់យើងខ្ញុំវាហាក់ដូចជាក៏ពិបាកដែរតែសម្រាប់ខ្ញុំវាអត់អីខ្ញុំមានប្រព័ន្ធ Facebook ក៏ខ្ញុំបានប្រាប់ទៅគាត់ដែរថាឲ្យគាត់ជម្រុញឲ្យគាត់ប្រើ AM អានេះវាជាការដាក់សម្ពាធមួយខ្ញុំអត់ដឹងថាមូលហេតុអ្វីទេបានជារដ្ឋាភិបាលហ្នឹងចាប់ដើមធ្វើភ្លាមគឺបំបត្តិភ្លាមអញ្ចឹងហាក់ដូចជានៅក្នុងចំនួន3ឆ្នាំ8ខែក៏ហើយនឹងចំនួនសាធារណរដ្ឋប្រជាមានិតកម្ពុជាស្ទើរតែមិនបិទបាំងនៅក្នុងវិស័យអាស៊ីសេរីនឹង VOA ជាពិសេសគឺ VOA នេះជាវិស័យដែលមានមករាប់សិបឆ្នាំមកហើយហើយតែខ្ញុំតែងតែនិយមតាមដានស្ដាប់ដឹងព័ត៌មានពិតឥតលំអៀងអញ្ចឹងណាហើយព័ត៌មានវាច្បាស់ទាំងបញ្ហាបញ្យលដល់ប្រជាពលរដ្ឋខ្មែរឲ្យយល់អំពីសុខភាពអំពីការអប់រំអំពីសង្គមសេដ្ឋកិច្ចនយោបាយទាំងអស់អញ្ចឹងហើយបានជាខ្ញុំឃើញថាចម្លែកហ្នឹងហាក់ដូចជាធ្វើឲ្យខ្ញុំហ្នឹងគឺមានការគិតថារដ្ឋាភិបាលមានគោលបំណងគឺដើរទៅរករបបកុម្មុយនីស្តវិញឬមួយយ៉ាងម៉េចអញ្ចឹងខ្ញុំចង់សួរទៅលោកតាងួនទៀងថាតើសិទ្ធិទទួលព័ត៌មានរបស់ប្រជាពលរដ្ឋនៅពេលដែលបាត់បង់ដូចសពថ្ងៃនេះអញ្ចឹងដែលរដ្ឋាភិបាលមានចំណាត់ការហ្នឹងតើវាធ្វើឲ្យប្រជាពលរដ្ឋចំណេញឬខាតអាហ្នឹងជាសំណួរទី1សំណួរទី2តើរដ្ឋាភិបាលសពថ្ងៃដែលដឹកនាំដោយលោកហ៊ុនសែនហ្នឹងគាត់គិតថាគាត់ទៅធ្វើអ្វីមួយដើម្បីចង់ឲ្យប្រជាពលរដ្ឋនឹងលងឹតលងងតប
ទៅមុខទៀតឬមួយក៏ជាការបិទបាំងនៅអំពើទុច្ចរិតទាំងឡាយដែលរដ្ឋាភិបាលសូមអរគុណបាទប្រឹកតែលើជាបរតហើយចំណាយប្រព័ន្ធសុខាបាទសូមអរគុណច្រើនបាទលោកពិសានៅកំពង់ចាមអញ្ចឹងសូមចេញលោកប៉ាងទីយើងមានពេលប្រហែលជា2នាទីអញ្ចឹងសូមចេញលោកខ្ញុំឆ្លើយខាងខ្ញុំលើកឡើងខាងដើមខ្ញុំថាការបិទវិស័យឯករាជ្យរួមទាំង VD ផងដែរនេះគឺប្រជាពលរដ្ឋជាអ្នកខាតហើយរដ្ឋាភិបាលជាអ្នកខាតតាមពិតយើងជាអ្នកប្រព័ន្ធមានយើងមិនមែនជាអ្នកខាតទេដោយសារយើងគ្រាន់តែផ្ដល់សម្លេងហើយយើងផ្ដល់ផលិតផលហើយប្រជាពលរដ្ឋជាអ្នកទទួលយកដោយគ្មានការបង់ប្រាក់ទេដូច្នេះប្រជាពលរដ្ឋខាតហើយរដ្ឋាភិបាលធ្វើឲ្យប្រជាពលរដ្ឋក្រៅកាហាយប្រជាពលរដ្ឋខឹងរដ្ឋាភិបាលនឹងខាតដែរគឺខាតការគ្រប់គ្រងឬក៏ខាតស្រឹកឆោតអាហ្នឹងវាអាចនៅក្នុងន័យហ្នឹងហើយវិជ្ជការគួរសបស្រាយនៅពេលដែលមានការបិទបែបហ្នឹងគឺវាធ្វើឲ្យប្រជាពលរដ្ឋក៏បានបាត់ព័ត៌មានខ្លះនៅក្នុងសង្គមអាហ្នឹងវាអាចធ្វើឲ្យប្រជាពលរដ្ឋមានការសម្រេចចិត្តខុសនៅក្នុងការយល់ដឹងពីសង្គមឬក៏ការសម្រេចចិត្តទៅលើអ្វីមួយក្នុងសង្គមប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋត្រូវតែគិតចែកសង្គមយើងនេះខ្មែរយើងជាពូជពងមួយដែលមានពូជពងរាប់ពាន់ឆ្នាំមកហើយហើយដូច្នេះយើងត្រូវគិតថាជាពូជពងមួយដែលមានចំណាស់នៅលើទឹកដីនេះដូច្នេះយើងមិនបដាច់បដោយឲ្យពូជពងនេះដាច់បាទឬក៏ទឹកដីនេះលេខទេខ្ញុំថាយើងត្រូវតែចូលរួមខំទាំងអស់គ្នាហើយអ្វីដែលយើងអាចធ្វើបានគឺយើងធ្វើនឹងតាមរយៈនៃការផ្ដល់ព័ត៌មានពីមាត់មួយទៅមាត់មួយឬក៏យើងដឹងព័ត៌មានអីតាមរយៈអ៊ីនធឺណិតតាមរយៈvisual ឬក៏តាមរយៈវីដេអូអីផ្សេងៗយើងដឹងស្អីយើងមានលទ្ធភាពអីយើងមើលហ្នឹងហើយយើងដឹងអីយើងចែកចាយហ្នឹងទៅយើងប្រាប់គ្នាវានឹងទៅហើយទោះបីយ៉ាងណាក៏សម័យបច្ចុប្បន្ននេះវាប្រសើរពីសម័យជាងសម័យពីដើមច្រើនឧទាហរណ៍យើងសម័យអាណានិគមបារាំងសម័យខ្មែរអ៊ីស្រាអែលគឺយើងកាលនោះយើងគ្មានការជឿនលឿនបែបហ្នឹងប៉ុន្តែយើងផ្ដល់ព័ត៌មានពីមាត់មួយទៅមាត់មួយខ្មែរយល់ដឹងពីបញ្ហាសង្គមច្រើនហើយអាចចូលរួមរំដោះសង្គមបានដែរបាទបាទសូមអរគុណច្រើនលោកប៉ាងួនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលបានចូលរួមជាវាគ្មិននៅក្នុងកម្មវិធី Hello VA ស្ដីអំពីសេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិឆ្នាំ2018បាទខ្ញុំបាទសុកខេមរាជាអ្នកសម្របសម្រួលសូមជម្រាបលាលោកប៉ាងួនទៀងហើយនិងអស់លោកអ្នកស្ដាប់តែប៉ុណ្ណេះបាទអរគុណបាទជម្រាបលាលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណកាលពីថ្ងៃពុធប្រធានាធិបតីសហរដ្ឋអាមេរិកនៅរដ្ឋមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបានធ្វើអត្ថាធិប្បាយផ្ទុយគ្នាអំពីធ្វើបែបណាដើម្បីឆ្លើយតបនឹងកម្មវិធីកម្ចាត់មីស៊ីលផ្លោងនិងកម្មវិធីអាវុធបរមាណុបែបទំនើបជាងមុនរបស់ប្រទេសកូរ៉េខាងជើងលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិក Jim Mattis បានគូសបញ្ជាក់ថាសហរដ្ឋអាមេរិកមិនមែនអស់ដំណោះស្រាយខាងការទូតទេនៅពេលដោះស្រាយបញ្ហាជាមួយប្រទេសកូរ៉េខាងជើងអត្ថាធិប្បាយនេះបានត្រូវធ្វើឡើងនៅក្រៅប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាការនិយាយគ្នាលែងជាចម្លើយទៀតហើយលោក Mattis បានឆ្លើយតបនឹងសំណួរមួយអំពី tweet របស់ Trump កាលពីព្រឹកថ្ងៃពុធអំពីដំណោះស្រាយដល់ការគម្រាមកំហែងដល់ប្រទេសកូរ៉េខាងជើងនៅក្រៅការបាញ់ពិសោធន៍បង្ហោះកំជួតមីស៊ីលផ្លោងកាលពីពេលថ្មីៗបំផុតរបស់ផងខ្លួនដែលហោះពីលើប្រទេសជប៉ុនន ៅពេលដែលសម្ដេចប៉ាប Francis យាងទៅកាន់ប្រទេសភូមានៅចុងឆ្នាំនេះដែលជាទស្សនកិច្ចលើកទី1របស់ប៉ាបគ្រិស្តសាសនានិកាយ Catholic ទៅកាន់ប្រទេសនេះដែលប្រជារាស្ត្រភាគច្រើនបំផុតជាអ្នកកាន់ព្រះពុទ្ធសាសនាព្រះអង្គនឹងទៅដល់ប្រទេសមួយដែលត្រូវការការផ្សះផ្សាគ្នាចាប់តាំងពីបានទទួលឯករាជ្យកាលពីឆ្នាំ1948មកប្រទេសភូមាមានវិបត្តិខាងពុទ្ធសាសន៍និងខាងស៊ីវិលរបបផ្ដាច់ការយោធាច្រើនទសវត្សរ៍ហើយចាប់តាំងពីឆ្នាំ2011មកក៏មានអន្តរកាលមិនងាយស្រួលទៅកាន់លទ្ធិប្រជាធិបតេយ្យដែលមានកម្រិតខ្ពស់ដោយសារលោកសៃអង្គសាស៊ូជីជ័យលាភីរង្វាន់ Nobel បានឈ្នះឆ្នោតក្នុងឆ្នាំ2015ដំណើរការសន្តិភាពក្នុងប្រទេសភូមាបានកៀង
ដោយសារមានការប្រយុទ្ធគ្នាតទៅទៀតរវាងកងយោធារបស់រដ្ឋាភិបាលនិងក្រុមពូជសាសប្រដាប់ដោយអាវុធក្នុងប៉ែកខាងជើងប្រទេសនៅផ្នែកខាងលិចនៃប្រទេសភូមាវិញពួកជនបរោហិញ្ញាកាន់សាសនាអ៊ីស្លាមរាប់ម្នាក់បានរត់គេចខ្លួនទៅកាន់ប្រទេសបង់ក្លាដេសនៅពេលកងកម្លាំងសន្តិសុខប្រយុទ្ធនឹងការបះបោរថ្មីមួយរបស់ពួករោហិញ្ញាដែលបានកើតមានឡើងកាលពីថ្ងៃទី25ខែសីហាដូច្នេះតើសម្ដេចប៉ាប់ហ្វ្រង់ស៊ីសដែលបានមានព្រះបន្ទូលអំពីបញ្ហានានាដែលក្នុងនោះមានបញ្ហាបរិស្ថានវិបត្តិជនអន្តោប្រវេសន៍និងវិបត្តិជនចំណាក់ស្រុកអាចជួយសម្រាលភាពតានតឹងនៅក្នុងប្រទេសភូមាបានឬទីឬមួយតើប្រវត្តិមានរបស់ព្រះអង្គនឹងបញ្ឆេះបញ្ហាទាំងនេះថែមទៀតឬបែបណាពេកម៉ាកយ៉ានូស៊ុនណាអ្នកនាំពាក្យពួកអ្នករៀបចំព្រីដំណើរទស្សនកិច្ចរបស់សម្ដេចប៉ាប់ហ្វ្រង់ស៊ីសដែលធ្វើការជាមួយអង្គការសន្និសីទពួកអេវ៉េកាតូលិកនៃប្រទេសភូមាបានមានប្រសាសន៍ថាបវជនានៃព្រះរាជទស្សនកិច្ចរបស់សម្ដេចប៉ាប់ហ្វ្រង់ស៊ីសគឺសេចក្តីស្រឡាញ់និងសន្តិភាព The Voice of America កាលពីថ្ងៃពុធមេដឹកនាំរត់គេចខ្លួនរបស់ពួកតាលីបាន់អាហ្វហ្គានីស្ថានបានអំពាវនាវជាថ្មីទៀតដល់កងកម្លាំងសហរដ្ឋអាមេរិកនិងអូតង់ឲ្យចាកចេញពីប្រទេសអាហ្វហ្គានីស្ថានដោយនិយាយថាការធ្វើដូច្នេះអាចបើកផ្លូវឲ្យមានដំណោះស្រាយដោយសន្តិវិធីអំពីសង្គ្រាមអាហ្វហ្គានីស្ថានគំនិតសម្គាល់ទាំងនេះរបស់ឈ្មោះ Mowbi Haybatullah Akhundzada មាននៅក្នុងសារមួយក្នុងពិធីបុណ្យសាសនាអ៊ីស្លាម Eid al-Adha នៅក្នុងការខិតខំប្រឹងប្រែងដើម្បីប្រមែប្រមូលពួកអ្នកគាំទ្រគាត់មេពួកបះបោររូបនេះបាននិយាយថាឧបសគ្គធំដែលរារាំងមិនឲ្យមានសន្តិភាពគឺការកាន់កាប់ប្រទេសអាហ្វហ្គានីស្ថានដោយគាត់និយាយយោងដល់វត្តមានរបស់កងកម្លាំងអន្តរជាតិនៅក្នុងប្រទេសអាហ្វហ្គានីស្ថានគាត់បានថ្លែងបន្ថែមថាដំណោះស្រាយដោយសន្តិវិធីអំពីបញ្ហាអាហ្វហ្គានីស្ថានជាសសរស្តម្ភសំខាន់នៃអេមីរ៉េតអ៊ីស្លាមនៅពេលណាមានការបញ្ចប់ការកាន់កាប់ប្រទេសអាហ្វហ្គានីស្ថានលោកសៃសេរីសាមេនាយករដ្ឋមន្ត្រីមេតិនៃប្រទេសអង់គ្លេសគ្រងនឹងអំពាវនាវដល់ពួកសមាភិកីរបស់លោកស្រីនៅក្នុងសហភាពអឺរ៉ុបឲ្យខិតខំព្យាយាមបំបែកភាពតជ្រកនៅក្នុងកិច្ចចរចាស្ដីអំពីការចាក់ចេញរបស់ប្រទេសអង់គ្លេសចេញពីសហភាពអឺរ៉ុបនៅក្នុងរយៈពេលចរចាគ្នា4ថ្ងៃដែលជាកិច្ចចរចាជុំទី3ស្ដីពីរវាងរដ្ឋាភិបាលទីក្រុងឡុងដ៍និងអញ្ញាធិបតេយ្យសហភាពអឺរ៉ុបនៅក្នុងទីក្រុងប្រ៊ុចសែលភាគីទាំងពីរនៅតែខ្វែងគំនិតគ្នាយ៉ាងខ្លាំងអំពីបញ្ហាសំខាន់ៗនានាហើយនេះជាការទទួលស្គាល់ដោយពួកមន្ត្រីអង់គ្លេសនិងពួកមន្ត្រីនៃសហភាពអឺរ៉ុបកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំពីម៉ោង5ដល់ម៉ោង5:30នាទីតាមរលកវិទ្យុ31និង49ម៉ែត្រ